Senator so có một cái video này cứ nhằm nâng bạc vàនៅ DJI ជាប្រភេទ action camera ឈ្មោះថា Osmo action ជាពពួកយ៉ាប់ដូចជា GoPro អីចឹងតែនេះគឺជា brand របស់ DJI គឺអញ្ចឹងពេលដែលយើងហែកថងនេះគឺជាប្រអប់របស់វាគឺសាមញ្ញមានតែពាក្យ DJI និងរូបរាងរបស់ camera នឹងតែម្ដងនេះគឺជាមុខងារនិងលក្ខណៈពិសេសនៃ camera នឹងគឺវាអាចថតដល់កម្រិតគុណភាពគឺ 4K ហើយ65 frame per second ចឹងក៏មកកាត់ទៅយូរខ្ញុំនឹងចាប់ផ្ដើមបើកមើលនៅក្នុងប្រអប់ខាងក្នុងដើម្បីឃើញរូបរាងនៃកាមេរ៉ានឹងហើយនឹងមានអ្វីខ្លះនៅក្នុងហ្នឹងដែលមកជាមួយអូខេនេះគឺជារូបរាងនៃកាមេរ៉ាគឺថាតូចច្រឡំស្អាតហើយមកជាមួយនឹងប្រអប់នៅក្នុងប្រអប់ហ្នឹងទៀតខ្ញុំនឹងបើកប្រអប់នៅក្នុងឲ្យគេហើយវាមាន case មកជាមួយដែរយើងអាចថាជា case ឬក៏ជា cage ដោយសារវាសម្រាប់ទប់កាមេរ៉ាហ្នឹងឥឡូវខ្ញុំចាប់ផ្ដើមបើកនៅក្នុងប្រអប់នេះវិញក្នុងប្រអប់នេះដូចយើងឃើញនៅខាងក្នុងនេះគឺមានរបស់ណែននៅក្នុងហ្នឹងអញ្ចឹងដបងនេះខ្ញុំនឹងយកចេញមកខាងក្រៅហ្នឹងគឺជាប្រអប់ពណ៌ខ្មៅប្រអប់ខ្មៅនេះគឺជាប្រអប់ដែលដាក់នៅថ្មនៅខាងក្នុងព្រោះកាមេរ៉ាហ្នឹងគឺអត់មានថ្មនៅខាងក្នុងទេហើយថង់សនេះវិញគឺជាឆ្នាំងខ្សែឆ្នាំងសាហើយនេះគឺជាប្រដាប់ដែលយើងអាចទប់វានៅពេលដែលយើងចង់បិទវាទៅជាមួយនឹងកន្លែងណាមួយលើអញ្ចាំងឬអីជាដើមហើយនឹងមានប្រដាប់ទប់មួយទៀតឥឡូវចាប់ដើមយកកាមេរ៉ាចេញពីក្នុងcase នេះយើងត្រូវទាញកន្លឹះកន្លែងហ្នឹងហើយប៉ុន្តែដោយសារតែវានៅក្នុងប្រអប់ថ្មីអញ្ចឹងវាអត់បើកវាជាប់ដូចកន្លែងហ្នឹងដូចជាប់ស្អិតអញ្ចឹងខ្ញុំខំព្យាយាមទាញច្រើនដងមែនទែនកន្លែងហ្នឹងអ្នកនរឃើញខ្ញុំកំពុងមើលថាទាញត្រូវអត់ហើយក្រោយពីការព្យាយាមច្រើនដងមកខ្ញុំក៏សម្រេចចិត្តថាអូខេទាញចេញមកខាងក្រៅបានហើយនេះគឺជារូបរាងយើងឃើញតិចទៅយើងចេញពីប្រអប់ហ្នឹងមកឃើញតូចមែនតើតូចជាងបាតដៃខ្ញុំទៀតអញ្ចឹងជំហានបន្ទាប់ហ្នឹងគឺខ្ញុំត្រូវសាកជាមួយថ្មអញ្ចឹងយើងទាញថ្មពីក្នុងប្រអប់ថ្មក៏តូចដែរហើយមកជាមួយនេះគឺមានថ្មតែមួយទេចាយើងអាចទិញថ្មបន្ថែមពីខាងក្រៅបានចឹងពេលដែលយើងដាក់ថ្មរួចហើយយើងសកាត់វាឲ្យវាលោតសំឡេងញ៉ាំដើម្បីវាបញ្ជាក់ថាថ្មនោះគឺចូលហើយដូចខ្ញុំទាញនៅកន្លែងនោះគឺពេលដែលយើងចង់ដកថ្មចេញអញ្ចឹងគឺយើងគ្រាន់តែទាញកន្លឹះវាមកខ្ញុំចាប់ដើមបកស្កុតកន្លែងនេះគឺយើងអាចបើកកាមេរ៉ាយើងប៉ុន្តែពេលទិញមកថ្មីគឺវាអត់មានថ្មទេអញ្ចឹងយើងត្រូវសាកថ្មសិនចឹងខ្ញុំចាប់ដើមទាញបើកយកនៅខ្សែដើម្បីសាកថ្មនេះគឺជាប្រភេទ Type C ដូចយើងប្រើជាមួយ iPad ឬក៏ទូរស័ព្ទ Samsung ប្រភេទខ្លះក៏ប្រើប្រភេទ Type C ដែរហើយនេះគឺជាកន្លែងដែលយើងអាចដោតថ្មនិងដាក់ memory ចូលទៅខាងក្នុងបានចឹងយើងដាក់ពីចេះដល់ពីជំហានទៅវិញកន្លែងសតបញ្ចូលថ្មទីនេះគឺខ្ញុំព្យាយាមមកកន្លែងបញ្ចូលថ្មប៉ុន្តែខ្សែខ្លីអញ្ចឹងយើងត្រូវរកលដំបូងគឺយើងត្រូវ set up ភាសាហើយនឹង scan ដើម្បី scan app ព្រោះវាភ្ជាប់ជាមួយ app សេរីថ្ងៃខែដើម្បីត្រូវខ្ញុំស្រីរួចហើយវាចេញមកតែនេះយើងអាចថតបានដោយសារតែយើងត្រូវការ memory អញ្ចឹងខ្ញុំមកតេស្តជាមួយនឹងកន្លែងដែលយើងអាចភ្ជាប់ជាមួយកាមេរ៉ាហ្នឹងជាមួយនឹង cage នេះដើម្បីយើងអាចដាក់ដូចអ្នកខ្លះប្រើ action camera ដោយសារគាត់ចង់ថតជាសកម្មភាពអញ្ចឹងគាត់អាចបិទវាជាមួយនឹងមុខឃ្លុបឬក៏អញ្ចាំងឬក៏ឧបករណ៍ឬក៏កន្លែងទប់ណាមួយដែលគាត់
trong bàn thì thằng bật khơi đụng với cáo ấy để sao ra được được một lúc những hình cáo nên chẳng hay là những cái Scott chẳng là bên chọn đã được chọn độ camera tránh cực tiền bị cái này tới chẳng lấy cái này vacation của người miền cái này anhยังchốt bàn nàyហើយមិនខុសពីឧបករណ៍ផ្សេងទៀតទេគឺវាមកជាមួយនឹង menu សម្រាប់បង្ហាញពីការប្រើប្រាស់ហើយជាមួយនឹង QR code ដែលជាភាសាចិនខ្ញុំអត់ចេះអានភាសាចិនទេចឹងអរគុណច្រើនសម្រាប់ការទស្សនាសូមជួយ subscribe និង like វីដេអូនេះផងដែរ Bye bye